បាទឡងនេះថ្ងៃមុនប៉ូលីសផាកមិនទៅ ខ្ញុំប៉ូលីសថា ប្រាប់ប៉ូលីសថាម៉េច ប្រាប់ប៉ូលីសថាពាក់មួកសន្តិភាពអត់ចូលហងហើយបើឯងមើលបាញ់ខ្ញុំពាក់ចូលអត់ចឹងនិយាយទៅខ្ញុំមិនពាក់ មក ចូល សាក់ឡមសាក់យកមួកមកឡម អត់ចូលទេនិយាយទៅ អើនោះតែយកមកឡម ហ្នឹងណា នោះនោះនោះ ទីនោះទៅសង ចោលនឹងយកមកឡមចូលដែរ សាក់លោមើល សាក់មើល OK មើលហើយនេះមុខពិត ដល់ដល់យ៉ងវាអត់យកលុ មិន យទេ មិនមកអាយទេ ហើយ អត់ចូលណា ហើយ មិន ហើយយកកាត់គ្នាល្មិចទៅ ហើយដល់ទៅប្រាប់ប៉ូលីសថាម៉េច ប៉ាហ្វ្លីថាពាក់មួកមកឯងមើលបាញ់ខ្ញុំពាក់អត់ ឥ ចូល ឡូវឲ្យពាក់ឲ្យចូលទៅចាំផាកខ្ញុំណោះ OK បើខ្ញុំពាក់អត់ចូលផង តែប៉ូលីសថាឲ្យអូនឯងទៅមុខចុះឲ្យស្ទះផ្លូវអ្នកក្រោយ OK ចាប់គេប្តីឲ្យមួកសៀនណាមិនមែនមួកកពីនេះបាទមើលមើលហើយ មិនឃើញនឹងផាកល្មិច